四眼看得啦，看乜嘢？四眼看得啦，看我哟，边个话飞盾盾？哎哟，我是男的啦，男的盾盾啦。ตอนนี้ตุสนาสวัสดิ์ตบงชิงตะกี้สมัตคอนตะกายดูโอเคคอนตะกายลุกไปสมัตคุณคุณอายาเลียนมาได้วิทยาบาลห้องจะน่าห้องรถอายโยเฮออสเนียคังบูนดีนะครับเฮออสเนียคังบูนดีอายาแล้วนี่โดนสวัสดิ์คังกรมสมัตซิงเป็นกระดองนะมาซิงบองใบตุนบุญแบบนี้นะใบตุนแบบบุญใบไปแทงตุนบุญอายาลงนี่อายาประตูมวยบาดายลงนี้มวยตุนลงโซนมีกรมสมัติซิมตรงนี้กรมสมัติซิมในทางบริไรพลซุยตรงนี้บริไรพลซุยในทางจอมจ้าวอะไรตรงนี้เชิงกลายบาดายตรงนี้เชิงกลายบาดายบาบูยูริลิกุสนาพอดีสวัสดีทุกที่สมัติคอนตะแก้วเราหน้าปีคอนตะแก้วเราเป็นตุ้งโซนเป็นมวยทางบุญบานมวยตรงนี้ทางบุญบานมวยเลยแล้วก็เลื่อนๆโจนนอซัมปาเซอสมัติช่วยช่วยมากเลยเวนี่ออกมาแม่เป็นน้องนะเวนี่คือสมัดซิมแบบนี้นะสมัดซิมเวนทำไปต่อทำไปซิมลังเวนไงแบบนี้นะลังเวนไงตะลังดีนะกดไลน์ไปหนึ่งโจดเนาะอ้องอายายายโย่เชิงกลายมาได้แบบนี้เชิงกลายมาได้ฮัลโหลนี่สวาตโต้ที่เชิงพิทางกรมสมัดซิมแบบนี้นะในทางอะบริคนซุยจอมใหญ่ตายเลยโจดเนาะห้องลิเบโร่ปาเซอัลสมัดทอนอายาพอมีกระพุ่มดันล้างแล้วนะเนื้อกระพุ่มดันล้างมันจะสมัดคอนี่มาอย่างนี้คือใบสมาร์ทซีเอาให้นะซีเอาให้ก็อะไรตุ้งนะไปต่อที่สวาจินตุกีคอนตะเก้าไปลองหน้าอยู่ในเมื่อที่คอนตะเก้าต่อในเมื่อคอนตะเก้าไงในต่ออ้อยชิโร่หรือก็ต่ออ้อยเต้าอยู่เรื่องเต้าอ้อยโจกันยำไอโย่ปาเซอ้อยสมาร์ทลัมสตัมเลือดจบปังไอโย่อาเชนเต้มาบนนั้นอาเชนปังวิเต้ยปังคมได้เลยทีนี้ปังคมได้នៅក្រាងណាបងប្រុសលេងនៅក្នុងបរិយភុនសុយនៅគ្នានេះនៅចិត្តចោមចៅមកចុះពីស្ពានចោមចៅមកទៅមុខនឹងក្លឹបអេស៊ូមកបាត់ខាងឆ្វេងដៃមកទៅតាមផ្លូវមកបងប្អូនមកជួយចុះណក់ដមីប៉ាសេឲ្យស្ដាំស្នាស្ដាំជាប់បាំងទៀតហើយអត់ចាញ់ទេគ្នាអត់ចាញ់បាំងវិទេអាយយបន្ទុឡើង2ឲ្យខន2ជាបន្ទុ2ស្មើលេងណាបងលេងនៅចិត្តចោមចៅនៅគ្នានេះនៅតាមបណ្ដោយផ្លូវវែងស្រេងបងប្អូនយើងមកដល់ស្តុកមុខក្លឹបអេស៊ូមណាចុះពីស្ពានកាចោមចៃទីនោះចុះបន្ទុបាត់ទៀតហើយនេះបន្ទុបាត់ទៀតហើយ3បាត់ហើយបងប្អូន3 2ខនណាតោះទៀតសវ៉ាជីទៅពីស្មាតខោចូលតោះសាំអាយូយប៉ាសេអាយទៅពីទៅពីអាយូយពីបងប្អូនណៃពីបបមកអំបងអត់ដឹងទេបងអត់ដឹងទេណាអត់ដឹងទេអត់ដឹងទេឥឡូវនេះការប្រគល់ប្រគល់មកជក់ចិត្ត3ទួន4របស់ខ្ញុំ3ទួន4ខាង4នេះគឺក្រុមស្មាតស៊ីមណាស្គាល់តែក្រុមស្មាតស៊ីមួយទេហើយ3ខាងនោះយើងស្គាល់ណាស្គាល់ with passe sin នៃដូចជាហុងលីប្រូហ្នឹងនេះហុងលីប្រូនៅខាងជាការខាងអង្គរៈរបស់ខ្ញុំឥឡូវបងយើងជួយ share បន្តទៀតមើលជួយ share បន្តទៀតឥឡូវនេះបាន200នេះហើយគូស្នាប់បន្តទៀតសម្រាប់ជិះទៅ2ហុងអាយ៉ាជិះស្អាតពីខនហើយប្រឡងណា2ស្មាតហុងអ្នកថាខននេះកំពុងតែឡើងតម្ដងណាកំពុងតែឡើងជើងថាខនចូលឆ្នក់អាយោហូឈ្ងន់ធ្ងន់ណាស់ពីខនហើយណាឲ្យស្ដាំណាស្ដាំໄວទេកុំទឹកបាំងតែម្ដងនោះទេណាអាបងប្អូនយើងឥឡូវនេះដូរស្វាបកោទៀតទៅខាងក្រុមស្មាតស៊ីមម្ដងទៀតហើយប្រឡងណាជាមួយមើលបងប្អូនទេពីស្មាតស៊ីមអាទី
ងតិចទូចទូចជាងតែល្អល្អអាយ៉ាចូលវីដេអូណាស់វីដេអូណាអាយ៉ូឥឡូវបន្ទុកឡើងបាត់ទៀតហើយទីឡើងបាត់ទៀតហើយបងប្អូនណាទូមកណាចាំបងប្អូនចាំតាមទស្សនាអាយ៉ាអរាយចូលថ្នាក់ហុងអាយ៉ូវីតបាសេឲ្យខនទៅណាបងតលាអាយ៉ាអត់ទាំងទេអត់ទាំងទេបន្ទុកឡើងបន្ទុក4ណា4ទៅ3ហ៎អត់ទេរបៀបតទៅបាទបងឥឡូវទៅទៀតហើយចុះឆ្នាំ4ណាបោះឆ្នាំបាទសេអើយខនណាខនពីលើអាយអើយបាទខ្ញុំណាស់របស់គ្នាណាខ្ញុំខ្លួនមែនតើឥឡូវនេះដោយសវត្ថិខាងខនបន្តទៀតអត់ដឹងបន្ទុកម៉ានទេអ៊ំបងណាបងយើងអត់មានដឹងបន្ទុកម៉ានទេណានេះអត់មានដាក់ពងទេលឹកទីបាល់ហើយបាទបងយើងឥឡូវដោយសវត្ថិខាងខនតាកៅបន្តទៀតបើឡើងណាពីខនតាកៅរៀនទីរបស់គ្នាចឹងវើខនតាកៅជួបគ្រោះអត់អាយ៉ាលៀនលៀនទេវិតណាអាយ៉ាចូលថ្នាក់ស្ដាំបាសេអោយស្មាត់ស៊ីមស៊ីមអាយ៉ូយតលាក់ខោដៃស្អាតដែរបងប្អូនតលាក់ខោដៃស្អាតទៀតអត់ទៅស្វាបន្តទៀតខាងក្រុមស្មាត់ស៊ីមណានៅខាងចោមចៅបងប្អូនខាងចោមចៅនៅក្នុងបរិភុនសុយបងប្អូនតារានេះស្អាតមែនទែនតារានេះស្អាតមែនទែនបងប្អូនអាយ៉ូយចាំមើលមើលនេះបងទុកម៉ានហើយបងហើយអបបងយើងអាលឹកបន្ទុក4ទុន3ណាខាងក្រុមស្មាត់ស៊ីមបន្ទុក4ខាងសុយខំបន្ទុក3បងប្អូនបាយតាមឯមែនហៃហៃហៃអាមានមកបងប្អូនយើងជំរាបសួរបងប្អូនឥឡូវទស្សនាការប្រកួតក្រុមស្មាត់ស៊ីមប៉ះជាមួយនឹងស្មាត់ផនផងតឲ្យ3ទុន4អាយ៉ូយអោយវាយកំតិចបាំងចេញក្រៅបាត់ហើយគឺស្មាត់ផនតកៅបាទបងប្អូនយើងឥឡូវនេះដូរស្វាទៅខាងខនបន្តទៀតដល់បន្ទុក3ទុន4ខនបន្ទុក3ខាងក្រុមស្មាត់ទីនេះបន្ទុក4ណាចាប់ឯបានអូនមើលបងអូនរីករាយទស្សនាស្វាចេញទៅពីស្មាត់ខនចាំមើលខនថ្ងៃនេះតជ្រុលឬក៏តត្រូវបងប្អូនចាំមើលអូឥឡូវចូលឆ្នាំស្ដាប់អាយ៉ារំដែរតាបាទសេឲ្យស្ដាំទៅណាស្ដាំជាប់បាំងទៀតហើយស្វាបាំងវិញបាទសេឲ្យស៊ីមស្មាត់ស៊ីមទៀតបងឡោះបាំងហុងទៅអាយ៉ាហ្វេនបងឯងពេលខាងក្រុមស្មាត់ស៊ីមច្រើនណាស់ក្នុងតារាងបងប្អូនមកដល់ទឹកដីហើយអត់ពេលយ៉ាងម៉េចបងប្អូនខាង4ខ្ញុំខ្ញុំល្អហ្នឹងហើយខ្ញុំល្អបងប្អូនគាត់ស្ទើរតែកំពស់ទេប៉ុន្តែល្អណាស់ល្អឫសតែល្អឥឡូវទស្សនាតទៀតសប្បាយចិត្តទៅពីខាងក្រុមស្មាត់ស៊ីមចូលឆ្នាក់ហុងលីប្រូបាសេឲ្យខនទៅណាខនអាយ៉ាខ្ញុំនេះស៊ីមយកបានបាសេឲ្យស្មាត់ស៊ីមស៊ីមតលាបន្ទូឡើង5បាត់ហើយ5ទុយនឹង3អាយយល្អដូចគេថាមែនបងប្អូនណាល្អដូចគេថាមែនណាអោះ5ទុយនឹង3សេវាចិត្តពីខាងក្រុមស្មាត់ស៊ីមបន្តទៀតចូលកញ្ញាំផនបាសេឲ្យស្មាត់ផនផនអាយយត្រាវៀណែបាច់បាត់ហើយពីស្មាត់ផនតកៅចាំមើលបងប្អូនចាំមើលថ្ងៃនេះផនតកៅក៏តជ្រុលក៏តត្រូវចាំតាមដានទស្សនាបងប្អូនបាទឥឡូវបន្ទូខាងខន3បន្ទូខាងក្រុមស្មាត់ស៊ីមបន្ទូ5ខ្ញុំត្រៀមបន្តទៀតសម្រាប់ចេញទៅ2សុយខនហើយបលោះណាជាមួយមើល2សុយខនថ្ងៃនេះសុយខនថ្ងៃនេះចាញ់តអោយអោយចូលចូលឆ្នាក់អាយ៉ាតាណាបាសេអោយស្មាត់ស៊ីមអាយ៉ូយបាទឥឡូវនេះដូរស្វាទៅខាងក្រុមស្មាត់ស៊ីមបន្តទៀតដល់បន្ទូ5ទល់3បាទបងប្អូនយើងជួយចាំបន្តទៀតណាយកខាងខន1ដុល្លារណាអើយបងប្អូនហើយអត់ថនអត់ស្រួលដែរថ្ងៃនេះមានរំដាស់អត់ស្រួលស្រួលដែរតខាង4នេះគឺមិនធម្មតាទេខាង4នេះមិនសូវវាយម៉ានទេតែតលាក់ល្អតលាក់ល្អណា
ដល់បងប្អូនយើងទស្សនាបន្តទៀតស្វាចេញទៅពីខនតកៅដល់ពិន្ទុ3ទៅ5អត់ទៅប្រឡងណាពីខនអាយចូលចូលណាក់ស្ដាំស្ដាំនេះល្អបាសេឲ្យស៊ីមស៊ីមអូយតលាក់អាកាស្មាត់ស៊ីមនេះស្មាត់ស៊ីមនេះមិនសូវវាយទេតែតលាក់ស្អាតតែស្មាត់ស៊ីមនេះបច្ច័យទៅទីមែនទេមកទីស្មាត់ស៊ីមហើយទីដល់សាច់ត្រង់ចូលណាក់ហុងលីប្រូបាសេឲ្យខនតណាខនតលាក់អស់បាត់ហើយអូយខនណែអត់ទៅវាយដែរនឹងទេវាយបោះវាយបោះទៅមកស្មាត់ខនអបបងយើងដែលបានទស្សនាក្នុងការ live GPK K Sport KA ក៏ដូចជា YouTube ដែរបងយើងជួយ share ម្នាក់មួយទៀតបងណាជួយ share ឡើងម្នាក់មួយទៀតឥឡូវទស្សនាបន្តទៀតសវ៉ាចេញទៅពីខនតកៅដល់ពី3ទៅ5ក៏ដែរទេបងឥឡូវខនអូយលឿនលឿនមែនទេបងខ្ញុំឲ្យបន្ទុកឡើង4បាត់ហើយ4ទៅ5អាយូសេវាមកសុទ្ធយកតែម្ដងបងបងរត់លេងនៅណាបងលេងនៅចិត្តចោមចៅបងគ្នាលេងនៅចិត្តចោមចៅផ្លូវវែងស្រេងណានៅទៅមុខនឹងក្លឹប X Room បងបងបត់ចូលមកខាងក្នុងមកដូចតារាងបាល់ហើយឥឡូវនេះគូស្នាមបោកទីសវ៉ាជីទៅទីខនតកៅអាយូយចូលថ្នាក់បាសេអើយស្មាតស៊ីមស្មាតស៊ីមណែក៏ដៃមកស្អាតតែដល់ពីស្មាតស៊ីមអាយូយស្មាតស៊ីមនេះបច្ចេកទេសណាបងគ្នាបច្ចេកទេសណាស្មាតស៊ីមស្មាតស៊ីមនេះបងប្អូនយើងអត់សូវវាយទេប៉ុន្តែបច្ចេកទេសល្អស្មាតស៊ីមនេះមិនស្រួលទេបងគ្នាមិនស្រួលទេបងគ្នាបងប្អូនយើងជួយ share បន្តទៀតណាជួយ share ឡើងបន្តទៀតឥឡូវនេះបាន300អ្នកជាងហើយបងប្អូនយើងសុំ 1K បានទេបងគ្នាណាសុំ 1K បានដែរទេអបបយើងទស្សនាបន្តទៀតសវ៉ាចេញទៅពីក្រុមស្មាតស៊ីមតាក់បលេបាត់ហើយបងប្អូនបងប្អូនការប្រកួតថ្ងៃមុនខាងណាបានលេខ1បងអឺលេខ1ដូចជាខាងក្រុមសឿនហេឡើងទៅចាំវគ្គដាច់ព្រាត់ហើយចាំជួបថ្ងៃស្អែកតែមើលអុតយន្តហើយនឹងខាងស្មាតអាយូយកអត់បានទេបងប្អូនយកអត់បានទេឥឡូវបន្ទុកឡើង4ណា4ទល់នឹង5អាយ៉ាផងស៊ីសវ៉ាមកគ្រាប់ទៀតហើយណាបងប្អូនយើងក្រុមសឿនហេគឺឡើងចាំណាឡើងដេកចាំហើយដេកចាំដូចជាក្រុមយន្តណាក្រុមយន្តនឹងប៉ះជាមួយនរណាទេលេងប្រកបនេះគឺជាប៉ះមួយម៉ាត់ឆ្វេងមិនដឹងទេឥឡូវទូស្នាប់តទៀតសវ៉ាចេញទៅពីខនដល់ពី4 4ទល់នឹង5ឥឡូវទីខនចូលណាក់អាយ៉ាទៅណាបាសេឲ្យស្ដាំស្ដាំអត់ចេញបាំងទៀតទេ5ស្មើបាត់ហើយបងប្អូនវាយអត់ចេញស្ដាំនេះវាយអត់ចេញបាំងវិញបងប្អូនយើងឥឡូវទស្សនាបន្តទៀតសវ៉ាចេញទៅពីខនតកៅហើយពីខនតកៅចូលថ្នាក់អាយុយបាសេឲ្យស្មាតស៊ីមស្មាតស៊ីមផ្ទះចូលថ្នាក់ហុងបាសេឲ្យហុងតណាហុងតលាអត់អាយ៉ាប៉ះដៃឯងប៉ះដៃដល់ហើយមែនទេណាឥឡូវពិន្ទុ6បាត់ហើយ6ទៅ5មែនទេណា6ទៅ5ហើយបងប្អូនយើងកាប់អាយ៉ាអត់ប៉ះដៃទេអធិស្ឋានអធិស្ឋានអត់ប៉ះដៃទេអបអរយើងឲ្យការប្រកួតសម្រាប់ប្រាក់លានតារាងបាត់តែបងជ្រុយគឺនៅមួយថ្ងៃទៀតមែនទេនៅថ្ងៃស្អែកមួយថ្ងៃទៀតណាវគ្គដាច់ព្រាត់របស់គ្នាណាហើយយកលេខ2លេខ3ហើយនឹងយកលេខ1អូនធំតលាក់មួយបាត់ឲ្យបងគ្នាអបអរយើងទស្សនាបន្តទៀតសម្រាប់ចេញទៅពីខាងស្មាតផុនកៅអត់បន្ទូដូចជា5ស្មើទេហើយប្រឡោះណាជាមួយមើលទីខនតកៅតាក់ពលីអាយូយខនទៀងមកស្រឹតស្រឹតតែម្ដងតែបាននេះចុះពេកបងនេះធ្វើឲ្យតាក់ពលីបាត់ហើយបាទបងប្អូនយើងតែចង់តំណែងសបស្ាយនេះខ្ញុំមកតំណែងតាមរយៈលេខទូរស័ព្ទ098208808បាទឥឡូវប៉ះសេឲ្យខនតណាអូនយូយពីលើតែម្ដងពីស្មាតខនតកៅហើយប្រឡោះណាបងគ្នាហើយខ្ញុំលេ
អស់បងយើងជួយសៀមទៅទៀតមើលសុំ500ញ៉ាក់មើលនេះអានេះឡាយតែ2ញ៉ាក់បងអត់មានចឹងថាហើយអត់ឡើងយូរចឹងដល់ប្រដែគូប៉ប៉ាន់ណានៅទូខនតកែនេះខ្ញុំហ่ะតោះទីតាំងនៅណាបងនៅទូមុខផ្លឹកអេសរូមណាបងយើងនៅម្ដងវៃស្រីស្គាល់ផ្លឹកអេសរូមចុះពីចោមចៅមកតិចមកមានផ្លូវបត់ទូមុខផ្លឹកអេសរូមមកចូលមកខាងក្នុងមកឃើញតារាងបាល់ហើយបងប្អូនចូលតាមច្រកបរិយផុនសុយបងប្អូនចូលតាមផុនបរិយសុនសុយមកឃើញម្ដងអាយ៉ាចូលច្រកខនទៅណាផងឲ្យខនខនត្រាវែលហ៎អាយ៉ាយកបានពីស្មាត់ស្ដាំឲ្យស្មាត់ធីមស្មាត់ធីមវៃអាយ៉ូស្មាត់ធីមឡើងវៃស្ដាំបោះដៃស្ដាំវិញបងប្អូនអត់ចូលទេអត់ចូលទេបងប្អូនអត់ចូលទេឥឡូវនេះដូចសបាទៅខាងខនបន្តទៀតអសុនៅតែ5ស្មាតតែទេបាទបងយើងសៀឡាំបន្តទៀតណាសៀឡាំបន្តទៀតបងប្អូនការប្រកួតនេះគឺធ្វើឡើងនៅត្រង់បាទផ្ទះអត់ស្គាល់ដែរទេគ្រាន់តែដឹងថានៅទូមុខនឹងក្លឹបអេសូបងប្អូនយើងចូលមកខាងក្នុងមកត្រង់បាទនេះនៅក្នុងបរិយភុនសុយនៅក្នុងបរិយភុនសុយត្រង់បាទផ្ទះបងសំណាងអូខេត្រង់បាទផ្ទះបងសំណាងណាអសស្រ័យហើយនេះទស្សនាតទៀតសវ៉ាចេញទៅពីស្មាត់ខនតកៅហើយបន្ទុក5ស្មើទៅប្លោះណា2ខនតកៅអាយយចូលណក់ស្មាត់ស៊ីមប៉ាសេអោដេមីដេមីវាយពីលើវ៉ាវដេមីនេះវាយបានហើយអូខេណាអត់មានបោកទេលោកទឹកគឺវាយតែម្ដងហើយការប្រគួរនេះគឺចង់ប្រចាំបងប្អូនថាវាយបោះបងប្អូនណាអត់លេងចាប់បោកទេណាតលាក់បានណាតលាក់អីបានតែកុំឲ្យតបោកសេវ៉ាចេញទៅពីខាងក្រុមស្មាត់ស៊ីមចូលពេញញ៉ាំខនអាយ៉ាយ៉ាយ៉ាវិតលួចណាប៉ាសេអោស៊ីមស៊ីមវាយនេះចូលថ្នាក់ខនអត់នៅទេបាយចេញទៅក្រៅបាត់ហើយបន្ទុក6ហ៎6ចូលនឹង5អាបងប្អូនយើងទស្សនាតទៀតសម្រាប់ជិះទៅពីខាង4ចូលពេញញ៉ាំអាសេឲ្យខនណាខនវាយបាំង2ណាបងប្អូនដល់គ្នាណាបាំង2ខននេះបើនិយាយទៅគាត់លេងបើសិនជាគាត់លេងជាមួយនឹងកឡូលំមមគាត់លេងអត់សូវកាចទេតែបើសិនជាប៉ះចំកឡូលំដាប់សក់ខ្មែរមកណាលំដាប់អីដូចជាគុនមុំសឿនហេងគឺខននេះលេងកាចណាលេងកាចណាមើលទៅគឺចង់មើលគាត់តែម្ដងឥឡូវគូស្នាប់តទៀតសម្រាប់ជិះទៅពីស្មាត់ខនអាយប្លោះណាដល់បន្ទុក5ទូន6អាយ៉ាទីខងខូចឈឺតកអាយ៉ាចូលថ្នាក់នមីប៉ាសេឲ្យស្ដាំស្ដាំវៃជះបាំងទីរយអូស្ដាំនេះអត់ទាន់វៃដាច់ទេណាបងប្អូនណាអត់ទាន់វៃដាច់ចេញបាំងវិទេនៅតែប្រហាក់ហែបាត់ហែគឺបាំងវិនេះគឺចាក់បាំងស្មាត់ស្ដាំនេះច្បាស់តែម្ដងមិនជាប់ក៏ស្គាល់នៅរៀងបែកដែរប៊ីប៊ីជាប់បងប្អូនប៊ីប៊ីជាប់តែម្ដងអាយតាក់លេបាត់ហើយបងប្អូនតាក់លេបាត់ហើយអបបុយយើងទូស្នាប់តោះទៀតសម្រាប់ចេញទៅពីស្មាត់ខនដល់បន្ទុក6ទូនឹង7ហើយប្លាណាជាមួយមើលបងប្អូនហើយពីខនតកៅចូលកញ្ញាំស្មាត់ស៊ីមប៉ាសេឲ្យស៊ីមស៊ីមស្វាលឆ្វេងអាយ៉ាដាច់បាត់ហើយពីស្មាត់ស៊ីមបបបុយយើងទូស្នាប់តោះទៀតសម្រាប់ចេញទៅពីខាង4ចូលថ្នាក់ហុកមួយប្រូប៉ាសេឲ្យស្មាត់ខនខនណាអាយយយអាឡើយបន្ទូលឡើង7បាត់ហើយបងប្អូនតោះ7ស្មើសម្រាប់ជិះទៅពីខាងគួរបន្តទៀតចូលកញ្ញាំហុកមួយប្រូអាយ៉ាតាណាយកបានអាយ៉ាចូលលីងបានទេប៉ាសេឲ្យស្ដាំស្ដាំណា
ដាច់បាត់ហើយបងប្អូនដាច់បាត់ហើយឥឡូវបន្ទុក8ធ្វើការដូលីងបាត់ហើយបងប្អូនគុកក្រុមស្មាស៊ីមអាយ៉ាដូលីងបងប្អូនប៉ាក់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 ដូលីងបាត់អងជើមនេះបងហេច័ន្ទនេះអាបងប្អូនយើងបុកចាស់ឡើងបន្តទៀតតាប្រគួតនេះគឺធ្វើឡើងត្រង់ដែរបងសំណាងនៅចិត្តចោមចៅនៅគ្នានេះនៅតាមបណ្ដោយផ្លូវវិញផ្សេងទូមុខនឹងក្លឹបអ៊ីស៊ូនៅគ្នានេះទូមុខនឹងក្លឹបអ៊ីស៊ូបាទទៅចាស់ឡើងបន្តទៀតបងប្អូននៅណាបងលេងនៅទូមុខនឹងក្លឹប X-Zoom មកគ្នានេះនៅផ្លូវវែងស្រីទូមុខក្លឹប X-Zoom បងប្អូនយើងមកដល់ហ្នឹងបងប្អូនមានផ្លូវទូមុខក្លឹប X-Zoom ហ្នឹងបងប្អូនយើងចូលមកខាងក្នុងមកចូលមកក្នុងមកចូលមកក្នុងមកឃើញបរិយពុនសួយបងប្អូនបត់ចូលតាមបរិយពុនសួយមកឃើញតារាងបាល់ឯងប៉ុន្តែនៅសាលាចាស់តែម្ដងសាលាចាស់តែម្ដងចូលពេញញ៉ាំផងប៉ាសេឲ្យហុងលីប្រូហុងវៃអាយ៉ាហុងឯនេះហុងឯនេះឡើងម្ដងនេះហុងឯនេះឡើងអស់បងប្អូនយើងហុងឡាយទីសាក់ទីមែនបងហ្នឹងហើយបងអឺថតមួយឡាយមួយបងប្រុសហ្នឹងថតមួយឡាយមួយឥឡូវទូស្នាប់ថតទីសវ៉ាចេញទៅពីស្មាតហ្វូនតកែវហើយប្លង់ណាជំនួយមើលពីស្មាតហ្វូនតកែវតាមស្មាតបានទេចេញក្រៅបាត់ហើយបាទបងប្អូនយើងស្ទះឡើងបន្តទៀតណាបុកស្ទះឡើងបន្តទៀតការប្រគួតនេះគឺធ្វើឡើងនៅតាមបាទបងសំណាងនៅទូមុខក្នុងក្លឹបអ៊ីស៊ូសេវាចេញទៅពីដល់ចូលវិញញ៉ាំផតអីយ៉ាហុងកែតាណាខែឲ្យខនខោស្គោះបញ្ចូលសិនអត់ចេញទេយកបានយីមើលចាក់បាទសេឲ្យស្មាតតាមតាណាអាយុជាប់បាំងទីណៃអាយុលោតបាត់ហើយទីស្មាតស៊ីមមកនគ្នាអូយអាលើបន្ទុកឡើង9បាត់ហើយ9ទូនឹង5 2បងតូននឹង7បងប្អូនគ្នាតើត្រៀមតទៀតសមាជិកទៅពីក្រុមស្មាតធីមតើហើយចូលវិញញ៉ាំហុងបាសេឲ្យសុយតបន្លោះទៀតហើយអេណាពីសុយខនតើបងប្អូនយើងការឡាញនេះគឺចេញពីតារាងបាល់ទៀតបងសំណាងទៅនៅគ្នានេះចេញពីតារាងបាល់ទៀតបងសំណាងទៅនៅតាមបណ្ដោយផ្លូវវែងស្រេងនិយាយទៅនៅចិត្តនឹងស្ពានអាចាស់ចោមចៅទេនៅគ្នាខ្លួនមុខនឹងក្លឹបអេសរូមបងប្អូនយើងបត់ចូលមកគឺបរិយពឹងសុយបាត់ចូលក្នុងបរិយាកាសផ្សេងបន្តិចមកគឺរាងបាននៅខាងឆ្វេងដៃហើយបាទបងយើងទីខាងដៃសបាយទី2ស្មាតហ្វូនតកៅដល់បន្ទុក7ទៅនឹង9ហើយឡានណាជំនួយមើលទីហ្វូនតកៅនេះតើជ្រុលឬក៏តត្រូវហើយអាចទីថតអាយ៉ាចូលម៉ាដាមីបាសេអើយស៊ីមយកបានទីខនបាសេអើយខនខនអត់ដាច់បាត់ហើយអត់ប្លេទេដល់នេះអាលើទីឡើង8បាត់ហើយ8ទៅនឹង9អាយ៉ាឡើងមួយវិញហ្នឹងបងប្អូនឡើងមួយវិញហើយបាទបងប្អូនយើងបុកសែឡើងបន្តទៀតណាបុកសែឡើងបន្តទៀតណាបងប្អូនគ្នាបាទគូគូនេះគឺណាត់ត្រូវព្រៀមព្រៀមណាស់ទេបងប្អូនប្រហែលជា2 3ម៉ោងមុនចាប់បងប្អូនយើងមួយចំនួនអត់ដឹងអត់ទៅបានដល់ក៏បានដែរទៅបាទចេញទៅទីកូនតកៅបន្តទៀតចូលណក់អយយបាសេឲ្យស្មាតធីមស្មាតធីមចូលណក់ហុងអាយ៉ាយ៉ាយ៉ាហុងតែអើយហុងលីប្រូចូលថ្នាក់មកទៀតអាយអើយយកបានអើយស៊ីមស៊ីមផ្ទះអេសបេនេះចូលថ្នាក់ហុងបាសេអើយខុយខោពីលើ9ស្មើបាត់ហើយ9ស្មើ2សុយខនអាយ៉ាអតតប់ណាស់បងប្អូនគ្នាណាអតតប់ណាស់ជំងំតែឡើងបានមួយបន្ទុបងប្អូនគ្នាពីស្មាតខនតកែវឥឡូវបន្ទុឡើង9ស្មើហើយបងប្អូនគ្នាណា9ស្មើហើយបាទបងប្អូនយើងសៀងបន្តទៀតណាការប្រគល់ទីធ្វើឡើងនៅខាងបើផ្ទះបងសំណាងណាបងប្អូនគ្នាបញ្ជាក់ឲ្យបញ្ជាក់ទៀត
ប្រសាបងប្អូនយើងមួយចំនួនក៏ចង់មកទស្សនាដែរចង់មកទស្សនាអញ្ចឹងហើយខ្ញុំបាទជាយាមមកប្រាប់ទីតាំងតារាងបាល់បងប្អូនយើងបានដឹងអស់គ្នាណាបងប្អូនបងប្អូនយើងហើយបងប្អូនយើងចង់ទៅអ្នកក្នុងតបតាមកម្មអាចទៅអ្នកក្នុងមកតាមរយៈលេខទូរស័ព្ទ0953308808ណាបងប្អូនយើងអាចទៅអ្នកក្នុងតបតាមបានណាដើម្បីឲ្យបានឲ្យឃើញបានទៅហុយចាក់សាំងចាក់អីឡាយចាក់ជូនបងប្អូនណារីទស្សនាតោះទៀតសម្រាប់យើងទៅពី smartphone តកែវដល់ប្រទូត9ស្មើទៅពីខនទៅចូលទីម៉ាស៊ីនអាយ៉ាទៀះចាញ់ក្រៅបាត់ហើយបន្ទុឡើង10 10ទល់9អាយ៉ាចិត្តហើយបងប្អូនបែបបបខនស៊ីវិញហើយបែបបបខនស៊ីវិញហើយបាទបងប្អូនយើងទស្សនាតោះទៀតសម្រាប់យើងទៅពីខនតកែវដល់ប្រទូត10ទល់9ហើយលើសវិញហើយលើសមកបងតើខ្លួនខ្លួនទេតាក់លេបាទបាទបងប្អូនយើងឲ្យការប្រកួតនៅថ្ងៃស្អែកការប្រកួតដំណាំប្រាក់លឿននៅក្រាំបាត់តែបងជួយនៅមួយថ្ងៃទៀតណាដើម្បីយកលេខ2 3ខ្ញុំយកលេខ1ដើម្បីជើងឯកណាចាំអត់មើលដល់អ្នកគ្នាឲ្យសឿនហេគឺឡើងហើយឡើងចាំមុនហើយណាសឿនហេបាទណាប៉ាសេឲ្យហុងលីត្រូវ៉ាវតាក់បបែកប្រអប់ដៃដំណងវាសូតែប៉ែសប៉ែសដំណងវាសូតែប៉ែសប៉ែសដំណងបាទបងប្អូនយើងសុខសាន្តបន្តទៀតមើលបងប្អូនអត់ឡើងវិយូសោះបាទ300ញ៉ាក់ហ្នឹងអត់សុំ500ញ៉ាក់មើលបងប្អូនអត់បាន20ក៏បាន500ញ៉ាក់ដែរឥឡូវទូស្នាប់តទៀតសម្រាប់ជិះទៅ2ខុនតកែវដល់បន្ទូ9ស្មើអាយ៉ា10 10អាយូស៊ីបាទទៀតហើយ11បាទហើយបាត់11ជួន9អាយ៉ាប៉តលេអូអធិស្ឋានរបស់ខ្ញុំប៉តលេបាទហើយបាទបងប្អូនយើងបើមិនទឹកតលេណាអធិស្ឋានទៅបាទទៅទៀតហើយចូលបញ្ញាំហុងប៉ាសេឲ្យហុងដាច់បាំងឯអាយ៉ូចំក្បាលស្មាតស៊ីមបាទឯងអូយហុងនេះក៏លោកខ្លួនដែរបងប្អូនហុងនេះទៀបតែទេប៉ុន្តែលោកក៏បានខ្លួនដែរតែគាត់មករយៈនេះឡើងកន្លោតិចហុងនេះក៏នេះតែចង់មើលតែមូលណាមូលព្រមតទៅស្បាយជុំទៅទីស្មាតខនតកៅហើយប្លង់ណាទីខនតកៅទៅឲ្យចូលមកស្ដាំប៉ាសេឲ្យស្មាតស៊ីមស្មាតស៊ីមអាយ៉ូបាត់ស៊ីមនេះបើយើងមើលចាក់ស្ដែងនេះគាត់អត់សូវវាយទេគាត់ដូចជាមិនសូវវាយទេប៉ុន្តែបច្ចេកទេសនៃការបោះរបស់គាត់នេះគឺល្អបងប្អូនបោះតលាក់លិចលាក់កាត់នេះគឺល្អអាស្បាត់ស៊ីមនេះឥឡូវស្បាត់ទៅទៀតហើយចូលវិញញ៉ាំហុងលីប្រូបាទសេឲ្យស្មាតអូនខោតលាក់អឺអត់មានអ្នកចូលទេតបងស្គាល់អឺបងស្គាល់ខ្ញុំអត់បងមើលអត់ស្គាល់ទេបងប្អូនអើយមើលអត់ស្គាល់ទេបងប្អូនយើងអត់ដាក់រូបពិតអញ្ចឹងបងខ្ញុំបាទអត់ស្គាល់ទេណាអធិស្ឋានផងសេវាចិនទៅពីខនតកែបន្តទៀតដល់ប្រឡងណាពីខនតកែដល់ពី10ជួយអញចូលអាយ៉ាបានយ៉ាងមិនចេះចាំមើលសិនចូលចេញវិដាទៅមើលសិនវិដាទៅមើលសិនអាយ៉ាបាននេះចេញហើយចេញក្រៅបាត់ហើយតាមបងប្អូនយើងឥឡូវនេះការប្រគួតនេះគឺជក់ចិត្តទេបងប្អូនជក់ចិត្តដែរទេដាច់យប់ហើយគូនេះគឺគូចង់ទៅចប់ហើយតោះសេវាទៅហើយចូលវិញញ៉ាំប៉ាសេឲ្យខនខនតលាក់ទៀតហើយខនវិធីគឺប៉ាសេត្រូវខនតែម្ដងបងប្អូនវិធីប៉ាសេត្រូវខនតែម្ដងបងប្អូនប៉ាសេត្រូវខនតែម្ដងបងប្អូនណាសេវាចេញទៅពីខនតកែវខនទៀតដល់ប្រទូ11ទៅនឹង9ចូលណាត់ដមីប៉ាសេឲ្យស្មាតស៊ីមណាមួយគ្រាប់ដែរមើលកុំឲ្យថាអត់បាយសោះស្មាតស៊ីមអាយោស្មាតស៊ីមនេះស្មាតស៊ីមនេះបើតាមខ្ញុំមើលគឺជាកីឡាករមួយដែរតែតែគាត់ល្អបច្ចេកទេសច្រើនជាងការវាយកាច់ណាតែគាត់គាត់គាត់យកលុយអស់ហើយតែហើយចូលណាក់ហន
បាសេឲ្យខនឡុងឡុងខនគឺនឹងដាក់ម៉ាត់ហូចបេបងអត់ដឹងទេបងអត់ដឹងទេណាជាស្រេចណាខ្ញុំមិនអត់ដឹងទេឥឡូវតែជាប់ឡាយមិនស្ញាប់បានសួរកម្លាំងខទេណាបើទៅសួរអង្គត់ដឹងណាបងចៅវិសរេមអរគុណច្រើនបងណាហើយជួយ share វីដេអូនេះបងមួយម្នាក់មួយផងឥឡូវជិតបាន500នាក់ហើយណាជិតបាន500នាក់ហើយបាន400នាក់ហើយបងអត់មានតោះអត់បាន 20 ក៏បាន500នាក់ដែរអស់បងប្អូនយើងថ្ងៃនេះ live តែ2 page ផងបងប្អូនណាហើយអត់ឡើងសោះបងបងសែបស្ឿនសៀមហោណាខនេះលោតខោះហ្នឹងហើយលោតខោះសេវាជិតតែ2ខនបន្តទៀតដោយពន្ទូអាយ៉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 ាស៊ីបាត់អើយអូយពន្ទូឡើង12ហើយពីស្មាតហ្វូនអាយ៉ាល្បែកល្បាក់លើមកខនស៊ីបាត់លើហើយបងប្អូនឥឡូវពន្ទូ12បាត់ហើយខនត្រៀមត្រៀមបន្តទៀតស្វាយទៅទី2ខនតកៅហើយបឡាណាពីស្មាត់កោតកៅខ្លួនខ្លួនអាយ៉ាចូលក្នុងម៉ាក់សេមបាសេឲ្យដមីទៅណាដមីអាយ៉ាបាត់អើយបងប្អូនគ្នាណាដាច់បាត់អើយពីដមីបាទបងប្អូនយើងការប្រកួតនេះគឺធ្វើឡើងក្រាមបាត់ទៀតបងសំណាំងនៅទូមុខនៅក្លឹប X3 មកបងចូលមកខាងក្នុងមកឃើញបរិយភុនសុយចូលមកខាងបរិយភុនសុយបន្តិចមកឃើញក្រាមបាត់តែម្ដងចូលកញ្ញាខនបាសេឲ្យកូនបាច់បាំងទៀតហើយមិនមានបាច់ខ្ញុំចេញក្រៅបាត់ទៀតហើយពីស្មាត់ខនតកៅបាទបងប្អូនយើងជួបស្នាបន្តទៀតស្វាគមន៍ទៅពីខនតកៅហើយប្រឡងណាជាមួយមើលពីខនតកៅទៅឲ្យធ្ងន់ធ្ងន់អាយយស៊ីបាត់ទៀតហើយពីខនមកគ្នាអាយយអែមណាឥឡូវបន្ទុកឡើងបាត់ទៀតហើយខននឹងអេដមីនមួយណាល្អជាងអូយអេដមីនល្អឡាយណាល្អការនិយាយបើលេងបាល់អេដមីនបាក់បាយយើទេបងប្អូនគ្នាណាអេដមីនបាត់ឈ្មោះទេបងឈ្មោះអីខ្ញុំបាត់អេដមីនតារាបងប្អូនគ្នាណាខ្ញុំបាត់អេដមីនតារាជាក្រុមការងាររបស់អេដមីនខេនបងប្អូនគ្នាណាឥឡូវជួបស្នាប់តទៀតសេវាជិះទៅពីខនតកៅដល់បន្ទូម៉ានហើយដូចជា13ហើយណាដល់បន្ទូអីយូចូលឆ្នក់ស្មាត់ស៊ីមហើយប្រឡងណាបាសេឲ្យស្មាត់ស៊ីមស្មាត់ស៊ីមខ្សែត្រង់ណាអុកគុណគុណហើយបងប្អូនគ្នាអាយូស៊ីមនេះសេវាយវាយមួយមួយល្អតែម្ដងបាទបងសែភីមហូនណាខ្ញុំបាត់ចេះតែលេងបែកញើសទេបងប្អូនណាបែកញើសណាបែកញើសសុខភាពទេបើថាលេងមែនតើលេងឆ្នាំគេទេអេដមីនកាន់ខេមខេមមែនបាទហ្នឹងហើយកាន់ខេមខេមក្រុមការងារមួយគាត់បងប្អូនអាយ៉ាចូលណោះចូលអត់នៅទេនេះអត់នៅទេឥឡូវទៅឡើង10ដល់ហើយ12 13 12ហើយស្វាចេញទៅទៀតលេបាត់ទៀតហើយខំទុកមែនហើយតោះបងប្អូនយើងគូស្នាប់តទៀតឥឡូវនេះបន្ទុក12 12ទុននឹង10ស្វាចេញទៅ2ខនតកៅឡើងណាជាមួយ2ខនតកៅតតើអាយូចូលកញ្ញាំស្មាត់ស៊ីមទៅហើយជាប់បាំងទៀតហើយចេញក្រៅបាត់ហើយប៊ីសបងប្អូនប៊ីសអូយស្ដាយអ្ហាអញ្ចឹងខនបងប្អូនយើងទស្សនាតទៀតសម្បត្តិជិះទៅពីខាងក្រុមសមាជិកបន្ទុក10ទួន12ហើយប្រឡងណាជួយមើលតាមទាន់បាននេះបងប្អូនគ្នាត្រៀមពីក្រុមមកទីតាក់ប្លេបាត់ទៀតហើយអាយ៉ាចង់សាច់នេះយ៉ាងម៉េចទេបងប្អូនគ្នាណាខាង4ខាង4នេះធ្លាក់ដៃចង់សាច់នេះបងប្អូនគ្នាបាយនៅបងនៅទេបងប្រុសនៅទេណានៅទេគាត់តែបានចាប់ការឡាយនេះបានទៅតាក់ឥឡូវ12ទួននឹង10ពន្ទុហើយប្រឡងណាជួយមើលពីស្មាត់ហ្វូនក្នុងខ្លួនចូលថ្នាក់ដមីអាយយបាសេអាយ៉ាអាយ៉ាអាយ៉ាប្រចាំគ្នាបាត់ហើយអូយបាសេអត់ដល់បងប្អូនបាសេអត់ដល់ដល់ពេលប៉ះនៅកណ្ដាលអត់ដឹងអ្នកណាឡើងប្រកាសទៅអ្នកគ្នាស្ទើឥឡូវ13បាត់ហើយ13ទៅ10ទ្រប13ហើយបង13ហើយ
អខនឈ្នះឈ្នះណាហ្នឹងហើយសុគន្ធាលោកទូសាប់បងខនទទួលទទួលឈ្នះហើយហ្នឹងហើយបងចាំមើលសិនអត់ទាន់ដឹងទេទី13ទេខន13ហើយអានេះបាទហ្នឹងហើយអរគុណច្រើនណាអរគុណច្រើនបងប្អូនយើងដែលបានទូទាយនេះដែលបានប្រាប់ពតុឲ្យមានឥឡូវសុំ500 500ញ៉ាក់មក500ញ៉ាក់សិនមកចិត្តបានហើយ13ទល់នឹង10ទ្រពហើយបន្លោះណា2 smart phone តកៅអាយជួនជួនអាយយោចូលថ្មអីយ៉ាមកវេតែឲ្យស៊ីមទៅណាស៊ីមអាវុធតាអេវុធវុធទៅឥឡូវទៅ13អីសោះទេតែខ្ញុំទៅ13បាទ13តែប្រហែលណាជួយមើល13ទៅនឹង10ទ្រពតោះឥឡូវទីផងចង់ឡើងជួនជួនណាអូយតាក់ប្លេបាក់គេទាំងហ្នឹងខុសតកៅអូយខននេះទៀងទៀងងំហើយនៅគ្នាណាអត់ដល់15បានសិចមិនមែន13សិចទេអើបងប្អូនយើងទូទាយថាម៉េចថាបងយើងខមមិនប្រាប់ពតុថា14យកញ៉ាំអាយ៉ាទៅណាហុងតលាក់មួយអាយ៉ាយកបានបាទសេឲ្យស៊ីមស៊ីមតលាក់អស់បាទអើយបងប្អូនឥឡូវពតុឡើង11 11ទៅនឹង13ណាស៊ូមស៊ូមមើល14ហើយតាអាយ៉ា14ណាដូចជា13ទេ13ទេបងប្អូនគ្នា11 13តោះបងយើងចង់បល់តាមបងប្អូនយើងហើយដោយសារទីតាំងក្រៅបាទអត់មានអត់មានកន្លែងដាក់ពតុទេអត់ដាប់ទូឯងឥឡូវនេះច្បាស់ការពីខាងក្នុងតារាងគេថាពតុ11ទៅ13បងប្អូនគ្នាណា11 13តោះបងប្អូនយើងចាត់តាម500ញ៉ាក់តោះសុំ500ញ៉ាក់មកអត់បានមកខេតោះគូនេះឥឡូវសុំ500ញ៉ាក់មកបាននេះតោះគឺទៅកន្លងទៀតអរិរិទស្សនាតតទៀតសវាយចេញទៅពីខាងក្រុមស្មាត់ស៊ីមនៅក្នុងបូរីពុនសុយហើយចេញក្រៅបាត់អើយបងប្អូនចេញក្រៅឆ្ងាយណាគូនេះ14មែនតាអូខេចាំមើលសិនបងប្អូនចាំមើលសិនមើលមកគាត់នេះបាទផនទីសាច់មិនសាច់ចាំមើលសិនចាប់ពុតរបស់គ្នាឥឡូវទស្សនាតតទៀតសវាយចេញទៅពីស្មាត់ផនហើយបន្លោះណាមើលស្មាត់ផនអាយយចូលធ្នក់បាទសេឲ្យស្ដាំទៅណាស្ដាំលើធ្ងន់ធ្ងន់មកមួយគ្រាប់នេះអូយវាបាំងអត់គ្រាប់ទេមួយគ្រាប់នេះអាយ៉ាស្ដាំនេះវាយជាប់ណាឥឡូវនេះវាយលេងជាប់ហើយបងប្អូនគ្នារាប់តាមអេដមីនតា14ហ្នឹងអេដមីនអត់ច្បាស់ទេបងប្អូនគ្នាឥឡូវសួរគេពេញហ្នឹងហើយអាយ៉ាអធិស្ឋានណាបងប្អូនគ្នាឥឡូវចាំមើលសិនចាំមើលសិនអាយ៉ាដាច់ទៀតហើយពីហុងចាំមើលចាំមើលសួរកលាករសិនណាសួរកលាករសិនបាំងទៅបាទបងប្អូនយើងទស្សនាបន្តទៀតសប្បាយចិត្តទៅពីខនតកៅដល់បន្ទូអឡាយចុះឡាយអូបាសេឲ្យស្មាតស៊ីមស្មាតស៊ីមបាយបាំងវិញទៀតហើយបាំងអត់ទាន់ជាប់ទេបងប្អូនគ្នាបាំងអត់ទាន់ជាប់ស្មាតស៊ីមទេស្មាតវិញនេះវិញនេះបាំងជាប់តែស្ដាំទេបាំងជាប់តែស្ដាំទេខាងឆ្វេងបាំងអត់ទាន់ជាប់វិញឆ្វេងនេះល្អហ่ะហើយហើយចូលកញ្ញាំហុងបាសេឲ្យសុយខនណែមិនឃើញដើមដងសុយខនេះសុយខនេះបើបាំងមួយគឺពិបាកបាំងពិបាកបាំងទៅបីតែគុណមកគាត់និយាយថាពិបាកបាំងសុយខនេះបាទនេះកាវីក្បាលបើថាគាត់ល្អដើមដងឥឡូវគាត់ឡើងដើមដងឥឡូវទូស្នាប់តទៀតសម្រាប់ជាទីសុយខនហើយឡើងទីសុយខនគាត់ចាញ់ក្រៅបាត់ទៀតហើយយ៉ាងមកចេះសុយខនចូលមកចាំគេទេមើលទៅបើទូលើគេឆ្ងាយដែរហើយព្រមព្រៀងតទៀតតហើយចូលកញ្ញាំខនបាសេអើយហុងលីប្រូណែចាក់មួយពីរបស់10 2 12 ទៅនឹង13ព្រមព្រៀងតទៀតសវាយទៅពី smart phone តកែដល់13ចូលថ្នាក់ស្ដាប់អីយ៉ាលឿនបានហើយវិទ្យុបានហុងតណាហុងបាសេអើយសួយខនណែ14សេចពាន់មកហើយ14សេចពាន់មកហើយពី smart phone តកែអាយូយអែមណាស់មកសេអែមមែនតើហងវាយស្ដឹងអែមមានណែគេក្រៅទៅអែមវាយលឿនហ្នឹងទៀតបងប្អូនអែមវាយលឿនហ្នឹងទៀតបងប្អូនណែ
អញ្ចឹងដឹងមកតារាងបាល់របស់គ្នានេះអេដមីនយើងសឹករាល់ថ្ងៃដែរមិនថាគូដាក់ដៃលើទេអបអរយើងជិះបាន500នេះដល់គូទឹកទូឆ្នាំតទៀតឱកាសបដាច់ចេញទៅពី smartphone តកៅដល់បន្ទូ14 4ទៅ2ទៅហើយចូលឆ្នាំអាយ៉ាលៀនអូដាច់បានហើយពី smartphone វិទ្យកចេះវាយដែរឥឡូវនេះសឹកបានហើយជិះជំនះបានទៅខាង smartphone តកៅយកជិះជំនះខាងក្រុម smartphone ដល់បន្ទូបាក់ចាំទៅបាក់ស៊ីហ្នឹងអត់ពេញច្រើនមកនេះអាយូអេមស្នាមមែនទេតប9សុំ500នេះមកសុំ500នេះមកបានទេតអរគុណច្រើនដល់បានទស្សនាក្នុងការ live ចេញពី Fan Sport TA ក៏ដូចជា YouTube ដែរណាអរគុណច្រើនមែនទេហើយបងប្អូនយើងតែចង់ស្នាក់ដល់ subscribe ចាំអាចស្នាក់ក្នុងតាមលេខទូរស័ព្ទ098 208 308ហ្នឹងណាឲ្យបងលេងផងណាចិនចិនតអរគុណច្រើនបងតជម្រាបលាបងប្អូនណាជម្រាបលា